បាទបន្តពីលោកគ្រូទទួលបាននៅអវ័យដែលជាការបកស្រាយរបស់បងប្អូនខ្លះហើយអឺមានស ্লাই ថ្មីមួយដែលលោកគ្រូមានសំណួរសួរថាហេតុអ្វីត្រូវសិក្សាអំពីការយល់ឃើញបាទមានថាឆ្លោយតបទៅនឹងមេតការដែលយើងបានឆ្វេងយល់តាមរយៈការបង្ហាញរបស់លោកគ្រូបាទអញ្ចឹងហេតុអីបានយើងត្រូវការសិក្សាអំពីការយល់ឃើញ ចំណុចទី1នៅក្នុងនេះលោកគពញុលថាដើម្បីយល់ឲ្យកាន់តែច្បាស់ពីរបៀបដែលមនុស្សធ្វើការបកស្រាញនៅព្រឹត្តិការដែលពួកគេបានជួបនិងបង្កើនប្រសិទ្ធភាពនៃការយល់ឃើញបាទនេះជាចំណុចទី1ហើយចំណុចទី2អវ័យដែលយើងឃើញមិនមែនសត្វ តែជាការពឹតនោះទេយើងត្រូវចេះបកស្រាយអវ័យដែលយើងឃើញឲ្យខ្លាយជាការពឹតបាទអញ្ចឹងបើហាជាតាមរូបភាពទី1រូបភាពទី2នេះបើជាបងចាប់តាមឆ្វេងយល់តើតើការបកស្រាយរបស់បងហ្នឹងបាទវាត្រឹមត្រូវឬក៏អាចទទួលយកបានឬក៏វាចូលទៅដល់ចំណុចដែលលោកគ្រូបាននិយាយចំណុចទី1ចំណុចទី2ដែរឬទេ ហើយចំណុចទី3គឺយើងនិយាយពីតម្រង់ទឹះអាកັບកិរិយានិងអិរិយាបថឲ្យប្រព្រឹត្តបានត្រឹមត្រូវបាទនេះជា3ចំណុចឆ្លើយតបទៅនឹងសំណួរថាហេតុអ្វីត្រូវសិក្សាអំពីការយល់ឃើញបាទអញ្ចឹងវីដេអូនេះលោកគ្រូមានប៉ុណ្ណេះទេបាទលោកគ្រូធ្វើខ្លីៗដើម្បីឲ្យប្អូនងាយក្នុងការឆ្វេងយល់បាទតាមរយៈ ការស្ដាប់ការមើលហើយនិងការសរសេរនៅក្នុងសិភៅរបស់បងប្អូន